្រុមស្ត្រីដែលជាភរិយានិងសាច់ញាតិរបស់អតីតសកម្មជនគណបក្សសង្គ្រោះជាតិនៅថ្ងៃសុក្រនេះបន្តប្រមូលផ្ដុំជាថ្មីធ្វើការដាក់ញត្តិទៅសហភាពអឺរ៉ុបដើម្បីស្នើឲ្យមានការដោះលែងស្វាមីនិងសាច់ញាតិរបស់ពួកគេក្រោយពីមានការខកខានប្រមូលផ្ដុំជាច្រើនសប្តាហ៍ដោយសារជំងឺ COVID-19ដាក់ញត្តិទៅសហគមន៍អឺរ៉ុបដើម្បីឲ្យពួកគាត់ជួយអន្តរាគមន៍ឲ្យដីស្វាមីនាងខ្ញុំឪពុកម្ដាយទាំងអស់ហ្នឹងអ្នកនិយាយទៅអ្នកស្នេហាជាទាំងអស់ឲ្យមានការដោះលែងជាបន្ទាន់ដោយសារនៅក្នុងពន្ធនាគារហ្នឹងឥឡូវវាកាត់កូវីដខ្លាំងមែនតើណាគឺឲ្យពួកខ្ញុំព្រួយបារម្ភហើយមួយទៀតគឺខ្ញុំសំណពរឲ្យគាត់ហ្នឹងជួយអន្តរាគមន៍នៅពេលដែលពួកខ្ញុំចេញតបារៀងរាល់ថ្ងៃសុកហ្នឹងឲ្យជួយមើលថាខុសត្រូវហើយឲ្យគាត់ចូលចាស់គ្នាជាមួយរៀងរាល់ថ្ងៃកុំឲ្យធ្វើទុកបុកម្នេញមកលើពួកខ្ញុំជាពិសេសគឺសកម្មជនយោបាយដែលគេរំលាយហើយនេះដែលទៅទុកបុកម្នេញធ្វើបាបចាក់បាយចាក់លួចធ្វើបាបកន្លងមកអីចឹងណាសូមឲ្យឈប់សកម្មភាពទាំងអស់ហ្នឹងហើយមួយទៀតសូមឲ្យផ្ដល់សិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋទាំងអស់ក្នុងការតវ៉ាសិទ្ធិសេរីភាពក្នុងការនិយាយស្ដីរឿងសង្គមរឿងអីសុខសុចានទាំងអស់ហ្នឹងហើយជាពិសេសគឺខាងសារព័ត៌មានអីមិនត្រូវបិទសិទ្ធិពួកគាត់ទេព្រោះសង្គមយើងនេះគឺគេហៅថាលទ្ធិប្រជាធិបតេយ្យសប្ដាហ៍នេះអញ្ចឹងសូមឲ្យលទ្ធិប្រជាធិបតេយ្យនឹងជាលទ្ធិជាតិថៃបិទប្រកាសកុំឲ្យមានតែក្នុងកណ្ដាស់ក្នុងការសរសេរក្នុងការស្រែកសូមឲ្យបិទប្រកាសផងការប្រមូលផ្ដុំដាក់ញត្តិរបស់ក្រុមស្ត្រីភរិយាអតីតសកម្មជនបកប្រឆាំងនៅថ្ងៃសុក្រនេះកម្លាំងអាជ្ញាធរស្លៀកពាក់ស៊ីវិលសន្តិសុខខណ្ឌដូនពេញនិងសមត្ថកិច្ចប្រមាណ50នាក់បានឃ្លាំមើលនិងហាមប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានថតនិងយកព័ត៌មានព្រមទាំងព្រមានដកសម្ភារៈនិងកាមេរ៉ាផងដែរចោតរងកំណត់ក្បត់ហើយនឹងញួសញង់ហើយនឹងមកពលសង្គមហើយធ្វើឲ្យយោធិនយោធាមិនស្ដាប់បង្គាប់ចាចោតសាហាវសាហាវខ្លាំងណាចោតសិតរងកំណត់ក្បត់ក្បត់ជាតិហ្មងចោតនេះហើយខ្ញុំសួរថាក្បត់ជាតិនោះលោកអីបានម្ដុំនៅលោកបាំងលោកកោះលោកតលេលោកដើមឈើលោកអីបានម្ដុំនៅកាត់ដើមត្រៀងខាត់បានម្ដុំដើមនៅអត់សោះហ្មងប្រឡងខ្ញុំពីបងធ្វើយុទ្ធនាការថ្ងៃຕົកអីចឹងហេតុអីបានជាផ្អាក់បានជាផ្អាក់បានខែខ្លាច់ខេឡូថាងជួបជុំគ្នាទៅកុំឲ្យគេចាប់ប្រកាន់ថាខុសអ្វីដែលគេចែងច្បាប់មកចាបងធ្វើយុទ្ធនាការនោះទៀតទេឬក៏យ៉ាងម៉េចខ្ញុំនៅធ្វើរហូតដូចថាមានដំណោះស្រាយដូចថាដោះលែងប្តីខ្ញុំមកវិញខ្ញុំនៅធ្វើរហូតអត់មានផ្អាក់ទេ3ខែជាងហើយមកដល់ថ្ងៃនេះចាអត់បានទទួលតំណែងអីទេគឺស្ងាត់ឈឹងហើយមិនដឹងសុខទុក្ខគាត់នៅក្នុងនឹងយ៉ាងណាទេពួកខ្ញុំព្រួយបារម្ភណាស់ដោយសារអីសុខភាពគាត់ខ្សោយហើយពួកគាត់ចាស់ជរាណាស់ហើយហើយមួយទៀតកូវីដកំពុងតែឆ្លងរីករាលដាលខ្លាំងនៅក្នុងនឹងទៀតអញ្ចឹងពួកខ្ញុំទាំងអស់គ្នានឹងព្រួយបារម្ភណាស់ពួកខ្ញុំចាប់ណាស់ណាថាតើសុខទុក្ខគាត់វាមិនអីវាមិនអញ្ចឹងអញ្ចឹងខ្ញុំចង់បានឲ្យខាងនាយកពន្ធនាគារនឹងធ្វើយ៉ាងណាដើម្បីឲ្យពួកគាត់បានតាក់ទងជាមួយខ្ញុំបានជួបសួរសុខទុក្ខបានជួបសួរសុខទុក្ខផ្ទាល់ទេក៏បានទៅតាមប្រព័ន្ធទូរស័ព្ទដែរដើម្បីឲ្យតាក់ទងជាមួយគាត់ឲ្យដឹងសុខទុក្ខគាត់ផង